ហើយយុគសម័យអាមេរិកដឹកនាំពិភពលោកត្រូវបាត់បញ្ចប់ដោយអាកាណីស្ថានឬសហរដ្ឋអាមេរិកត្រឡប់មកវិញហើយឬពាក្យថា America is back គឺជាពាក្យស្លោកមួយដែលលោកប្រធានាធិបតី Joe Biden តែឯងត្រូវអះអាងប្រាប់សម្ព័ន្ធមិត្តឆាប់តាំងតាប់ពីលោកឡើងកាន់អំណាចឆ្លាល់ពីខែមករាមកលោក Biden និងគណៈប្រជាធិបតីបានលើកឡើងជារយរយថាលោក Donald Trump គឺជាអ្នកបំផ្លាញនៅយុគសម័យនៃភាពចំរេះដឹកនាំពិភពលោក និងទំនប់ចិត្តរបស់សម្ព័ន្ធមិត្តមកលើសហរដ្ឋអាមេរិកហើយដៃនេះគឺជាកិច្ចការដៃលោកចូលបៃដិនបានសន្យាថានឹងជោះជុលកែលម្អឡើងវិញក៏ប៉ុន្តែការដូររលំនៃរដ្ឋភិបាលអាកានីស្ថានលើកបន្ទុកដោយសហរដ្ឋអាមេរិកក្រោមថ្ថៃដៃក្រុមតាលីបង់នេះបានធ្វើឲ្យពាក្យស្លោកអាមេរិកខាយស្បេករបស់លោកចូលបៃដិនក៏ប៉ុន្តែស្ថានភាពនៅក្នុងភាពស្រពេចស្រពិល និងបង្កឲ្យមានការចោទជាសម្ងោថាតើយុគសម័យដោយសហរដ្ឋអាមេរិកដឹកនាំពិភពលោកបានបដិបត្តិបញ្ចប់នៅក្នុងប្រទេសអាកានិស្ថានឬក៏គ្រាន់តែជាការថយចុះអធិពលមួយរយៈពេលខ្លីមិនតែប៉ុណ្ណោះប្រតិកម្មនៅក្នុងប្រទេសអាកានិស្ថានវាក៏ធ្វើឲ្យគេនឹកឃើញផងដែរនៅពីសំដីរបស់អតីតរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោកហាន់រីខេសិនជឺធ្លាប់បាននិយាយថាវាអាចជារឿងគ្រោះថ្នាក់ដែលចង់ធ្វើជាសត្រូវរបស់សហរដ្ឋអាមេរិកប៉ុន្តែធ្វើជាមិត្តរបស់សហរដ្ឋអាមេរិកក៏អាចសម្រេច ដោយគ្នាដែរការដកកងតោបចេញពីប្រទេសអកនិស្ថានជារឿងដែលប្រជាជនសហរដ្ឋអាមេរិកភ័យច្រើនគំត្រូហើយទោះបីតើសម្ព័ន្ធមិត្ត NATO ក៏បានឯកភាពផងដែរប៉ុន្តែអ្វីដែលជាបញ្ហានោះគឺថាពួកគេយល់ឃើញថាលោកចូលបៃដិនដោះស្រាយបញ្ហាមិនបានល្អដោយបង្កឲ្យមានភាពវឹកវរនៅឯអាកាសយានដ្ឋាននៃទីក្រុងកាប៊ុលរហូតដល់ទៅហ៊ានសហរដ្ឋអាមេរិក១៣ឆ្នាំត្រូវបានសម្លាប់នៅក្នុងការវាប្រហារភេរវកម្មបំផ្ទុះគ្រាប់បែកអន្តរជាតិរបស់ក្រុមពូ IC ចំណដាក់រុស្ស៊ីជាពិសេសគឺចិនធ្លាប់បានឆ្លៀតឱកាសយកវិបត្តិអាកានីស្ថានមកវាយបំបាក់រូបភាពជាមេដឹកនាំពិភពលោករបស់สหរដ្ឋអាមេរិកដែលពួកគេបានចាត់ប្រកាសថាតែងតែបោះបង់ចូលនៅសម្ព័ន្ធមិត្តខ្លួនឯងដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនប៉ុន្មានខែក្រោយប្រទេសអាកានីស្ថានត្រូវដួលរលំភ្លាមៗការសាយរដ្ឋ Channel Global Time បានประเมินកាសតៃវ៉ាន់ថាមិនអាចនឹងបន្តពឹងផ្អែកលើสหរដ្ឋអាមេរិកបានតទៅទៀតឡើយហើយមានជំរើសល្អតាមមួយគត់ គឺយល់ព្រមបង្រួមបង្រួមជាតិជាមួយនឹងចិនដោយសន្តិវិធីពីព្រោះថាប្រសិនបើសង្គ្រាមនៅច្រកសមុទ្រតៃវ៉ាន់ផ្ទុះឡើងនោះប្រព័ន្ធការពារការពាររបស់កោះតៃវ៉ាន់នឹងត្រូវបានបំផ្លាញក្នុងរយៈពេលត្រឹមតែប្រមាណថ្ងៃទីបន្តហើយយោធាសហរដ្ឋអាមេរិកនឹងមិនមកជួយនោះដែរនៅក្នុងប្រទេសអាកានិស្ថានជាទីដែលសហរដ្ឋអាមេរិកចំណាយពេលធ្វើសង្គ្រាម អស់ជាង20ឆ្នាំតែបើចេះមកត្រូវដូររលំនៅក្នុងរយៈពេលមិនដល់10ថ្ងៃក្រោយកងតពសហរដ្ឋអាមេរិកនិង NATO បានដកចេញអស់បានធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់ជំនឿជាតិ និងដំណំជិតរបស់សម្ព័ន្ធអមិត្តចម្ពោះទីក្រុងវ៉ាស៊ីនតោនអ្នកវិភាកបានយល់ឃើញថាវិបត្តនៅក្នុងប្រទេសអាកានីស្ថានច្បាស់ណាស់នឹងបិទបញ្ចប់អធិបុរៈរបស់សហរដ្ឋអាមេរិកនៅក្នុងប្រទេសអាកានីស្ថានប្រឆាំងជាក្នុងរយៈពេលរាប់ទសវត្សដោយគ្នាតំណការដូររលំនៃរបបប្រជានិយមអ៊ីរ៉ង់ឆ្នាំ1979វៀតណាមខាងត្បូងឆ្នាំ1975របបដឹកនាំកុយបាឆ្នាំ1959 ដែលសុទ្ធសឹងតែធ្លាប់ជាសម្ព័ន្ធអមិត្តរបស់សហរដ្ឋអាមេរិកតែទៅជាបែបនេះក្តីការនិយាយថាយកចំសម័យសហរដ្ឋអាមេរិកដឹកនាំពិភពលោកដល់ទីបញ្ចប់ដោយសារតែប្រទេសអាកានិស្ថានវិហៈដូចជាលឿនរហ័សពេកហើយនៅក្នុងប្រវត្តិសាស្ត្រក៏មានព្រឹត្តិការណ៍ស្រដៀងគ្នាទៅនឹងប្រទេសអាកានិស្ថានធ្លាប់បានកើតឡើងផងដែរ ដោយព្រឹត្តិការណ៍ទាំងនេះបានបង្រ្ហាញពីភាពពត់នស័យរបស់สหរដ្ឋអាមេរិកនៅក្នុងឆ្នាំ1941ប្រទេសជប៉ុនបានវាយប្រហារលើមូលដ្ឋានទ័ពสหរដ្ឋអាមេរិកនៅ Pearl Harbor ហើយสหរដ្ឋអាមេរិកបានបរាជ័យនៅក្នុងការការពីហ្វីលីពីនក៏ឲ្យធ្លាក់ចូលទៅក្រោមការគ្រប់គ្រងរបស់ជប៉ុនតែក្រោយមកสหរដ្ឋអាមេរិកបានកសាងกองទ័ពជើងទឹករបស់ខ្លួនឡើងវិញហើយក្នុងរយៈពេល3ឆ្នាំសហរដ្ឋអាមេរិកបានធ្វើឲ្យជប៉ុនច och ចាញ់សង្គ្រាមដោយឡែកនៅឆ្នាំ1973កងទ័ព 11 <shrie> sorry កម្មក some ារគំត្រូលពីអតីតកាលសហភាពសូវៀតបានបើកការវាយប្រហារលើទឹកដីដារអ៊ីស្រាអែលកានកាប់ដែលនៅពេលដាសហរដ្ឋអាមេរិកធ្វើអន្តរាគមន៍ចូលជួយអ៊ីស្រាអែលបੰដាប្រទេសអារ៉ាប់បាននាំគ្នាដាក់តនកម្មឈប់លក់ប្រេងឲ្យសហរដ្ឋអាមេរិក10ឆ្នាំក្រោយមកអធិបុលសហភាពសូវៀតនៅក្នុងតំបន់ត្រូវបានសហរដ្ឋអាមេរិកបន្សាបរីឯប្រទេសអេស៊ីបត្រូវបានបំបីយចេញជាចលនាជាតិនិយមអារ៉ាប់សហរដ្ឋអាមេរិកចាប់ផ្ដើមលេចមុខមាត់ជាមហាអំណាចនៅលើឆាកអន្តរជាតិដ៏កោឲ្យភ្ញាក់ផ្អើលនៅឆ្នាំ1900 តប3សហរដ្ឋអាមេរិកបានក្លាយជាមហាអំណាចសេដ្ឋកិច្ចដ ᅥ ថំមួយហើយក្រោយលោកដៃចូលនៅក្នុងសង្គ្រាមលោកលើកទី1បានជួយសម្ពន្ធមិត្តខ្លួនឲ្យឈ្នះសង្គ្រាមនិងក្លាយជាអ្នកបដឹកបញ្ជាសង្គ្រាមលោកលើកទី2សហរដ្ឋអាមេរិកបានដណ្ដើមកៅអីជាមហាអំណាចเดចមួយនៅលើពិភពលោកពីចក្រភពអង់គ្លេស បានដល់50ឆ្នាំក្រោយផងសហរដ្ឋអាមេរិកបានផ្តួលអតីតកថាសហភាពសូវៀតឲ្យបង្កើតសណ្តាប់ធ្នាប់ពិភពលោកស្តង់ដារលុយកាក់លិចប្រែថ្លៃលុយដុល្លារសហរដ្ឋអាមេរិកទៅជាស្នូលនៃសេដ្ឋកិច្ចពិភពលោកនិងបង្កើតប្រព័ន្ធសម្ព័ន្ធអមិត្តមួយដែលប្រយោជន៍សន្តិសុខជាតិរបស់ប្រជាជនត្រូវបានពឹងផ្អែកលើសហរដ្ឋអាមេរិកជាក៉ាពិនណាការនយោបាយថាយកចៈសម្អាងអាមេរិកដឹកនាំពិភពលោកដល់ទីបញ្ចប់វិបត្តិជាលឿនរហ័សពេកមែន ប៉ុន្តែអ្វីដែលគេមិនអាចប្រកាច់បាននោះគឺអធិបតេយ្យសហរដ្ឋអាមេរិកថយចុះមែនតបបច្ចុប្បន្នពិភពលោកមិនមែនជាកម្មសិទ្ធិផ្តាច់មុខរបស់សហរដ្ឋអាមេរិកដោយការពិសាទវតទី20ជាពេលដែលសហរដ្ឋអាមេរិកជាមហាអំណាចផ្តាច់មុខទាំងខាងយោធានិងសេដ្ឋកិច្ចទៀតនោះទេផលគឺសពថ្ងៃវាជាយកកសម័យប្រជែងអធិពលភូមិសាស្ត្រនយោបាយរវាងសហរដ្ឋអាមេរិកនិងមហាអំណាចលេចមុខថ្មីគឺចិនដែលលោកចូបៃដិន ចាត់ទុកជាសត្រូវភូមិសាស្ត្រនយោបាយដ៏ធំបំផុតរបស់สหរដ្ឋអាមេរិកនៅក្នុងសតវត្សទី1នេះដែលអាចប្រមូលកម្លាំងជាពិសេសទៅកិច្ចបច្ចេកាយការវាស៊ីយារហូតដល់យោធាដើម្បីប្រឆាំងជាមួយสหរដ្ឋអាមេរិក។តែទោះជាយ៉ាងណាសហរដ្ឋអាមេរិកនៅតែជាមហាអំណាចយោធានិងសេដ្ឋកិច្ចលេចមួយនៅលើពិភពលោក។គណៈចន្ទរបានកិមឺឃើញថានៅត្រូវការពេលជាច្រើនឆ្នាំទៀតដើម្បីតាមឲ្យទាន់ឬផ្តួលสหរដ្ឋអាមេរិក ជាមហាអំណាចសេដ្ឋកិច្ចលើពិភពលោកដូច្នេះការដួលរលំនៃអាហ្វ গানিস্তান ມັນមិនជារក្បិតបញ្ចប់យុគសម័យដឹកនាំពិភពលោករបស់សហរដ្ឋអាមេរិកនោះទេតែចង់ឬមិនចង់វាត្រូវធ្វើឲ្យសម្ព័ន្ធអមិត្តដែលផឹងផ្អែកខ្លាំងលើសហរដ្ឋអាមេរិកនិងចាប់ផ្ដើមប្រងប្រយ័ត្នជាងមុន ពិសេសនៅពេលដែលធ្វើការសម្រេចចិត្តណាមួយដែលត្រូវពឹងផ្អែកខ្លាំងលើสหរដ្ឋអាមេរិកហើយអំណេះតទៅគេត្រូវចាំមើលថាតើสหរដ្ឋអាមេរិកអាចបញ្ជាកម្ឲ្យប្រតិកម្មនៅក្នុងប្រទេសអាហ្គានីស្ថានកើតឡើងម្ដងទៀតឬអាចស្ដារទំនប់ចិត្តឡើងវិញពីសម្ព័ន្ធមិត្តរបស់ខ្លួនបានដែរឬយ៉ាងណានេះបើយតាមប្រភព AC Times នៅថ្ងៃពុធទី8ខែកញ្ញាឆ្នាំ2021អតីតប្រធានាធិបតីអាហ្គានីស្ថានលោក Astrakani បានថ្លែងសង្កត់ថាក្នុងការសោកស្ដាយចំពោះរបៀបដែល បានបញ្ចប់បញ្ហាដោយការរដ្ឋកិច្ចសេចក្តីថ្លែងការណ៍មួយបានឲ្យដឹងនៅថ្ងៃពុធនេះថាអតីតប្រធានាធិបតីអកានិស្ថានលោកអាស្ត្រាកានីបានស้มតោះឲ្យបានយល់ថាលោកប៉ុតនឹងមានការសោកស្ដាយចំពោះរបៀបដែលបានបញ្ចប់ទៅបន្ទាប់ពីក្រុមតាលីបង់បានកាន់ការប្រទេសអកានិស្ថាននេះបើយងតាមការចេញផ្សាយ ហើយសារព័ត៌មាន Arab News នៅថ្ងៃពុធទី8ខែកញ្ញាឆ្នាំ2021នេះនៅក្នុងសក្ត័យថ្លែងការមួយនៅលើបណ្ដាញសង្គម Twitter លោក Astrakaney បានអាយ័យថាលោកបានចាក់ចែងពីប្រទេសដោយសារតែមានការជំរុញដោយសន្តិសុខពេលមានប្រធានាធិបតីដើមីចេះវៀងហាណិភីនៃការបង្ហោះឈៀម ដោយបានបដិសេធជាថ្មីម្ដងទៀតថាมันបានលួចលុយរាប់ពាន់លានដុល្លារสหรัฐអាមេរិកពីថេនីកាដោយគេចោតទេទោះជាយ៉ាងណាអតីតប្រធានាធិបតីរូបនេះថែមទាំងបានថ្លែងសុំអភ័យទោសអំពីប្រជាជនអាកានិស្ថានក៏ដូចជាបានសម្ដែងដល់ការសោកស្ដាយចំពោះការដែលលោកបានបញ្ចប់បញ្ហាដោយការរត់គេចឬมันអាចគ្រប់គ្រងប្រទេសអាកានិស្ថានបាន ជនស្វាក ka ម្មរដ្ឋភិบาลដែលទើបតែប្រកាសបង្កើតឡើងដោយក្រមតាលីបងនៅក្នុងប្រទេសអាកានិស្ថានក្រសួងការបរទេសជនបានចេញសេចក្តីថ្លែងការណ៍ថារដ្ឋភិบาลជនចាត់ទុករដ្ឋភិบาลដែលទើបតែប្រកាសនៅក្នុងប្រទេសអាកានិស្ថានជាជំហានមួយដែលចាំបាច់ដើម្បីស្ដារសន្តិភាពថ្នប់ឡើងវិញនៅក្នុងប្រទេសនេះហើយទីក្រុងប៉េកាំងបានត្រៀមខ្លួនរួចជាស្រេចក្នុងការរក្សាការងារទំនាក់ទំនងជាមួយនឹងរដ្ឋភិบาลថ្មីនេះនេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន Sputnik នៅរុសៀលថ្ងៃពុធទី8ខែ កញ្ញាឆ្នាំ2021ដាក់នាមពាក្យក្រសួងកាកបរទេសចិនលោកវ៉ាងវេនបានបានថ្លែងយ៉ាងដូចនេះថាប្រទេសចិនចាត់ទុកសេចក្តីប្រកាសរបស់ក្រុមតាលិចប៉ងអំពីការបង្កើតរដ្ឋថាវិបាកអាកាសឋានថ្មីជារឿងដ៏សំខាន់ខ្លាំងមួយព្រោះប្រការនេះជួយបញ្ជាក់បញ្ហាស្ថានភាពមិនច្បាស់លាស់ជាងបੈសប្ដាមកនេះ នៅក្នុងប្រទេសអាកានិស្ថានហើយក៏ជាជំហ៊ានចាំបាច់ដើម្បីចំពោះទៅស្ដារសម្ដាប់ធ្នាប់និងការស្ថាបនាប្រទេសឡើងវិញក្រោយសង្គ្រាមផងដែរលោកវ៉ាងវេនវេនបានសង្កត់ធ្ងន់បន្ទាមទៅថាចិនគោរពចិននិចចំពោះអធិបតេយ្យភាពអាយកលជភាពនិងបុរណភិបទឹកដីរបស់ប្រទេសអាកានិស្ថានគូបញ្ជាក់ថាកាលពីថ្ងៃអង្គារសប្តាហ៍នេះទីបំផុតក្រមតាលីបងបានប្រកាសជាផ្លូវការអំពីសមាគមសភារដ្ឋភិបាលបន្តអសានសម្រាប់ប្រទេសអាកានិស្ថានបន្ទាប់ពីពួកគេបានឡើងគ្រប់គ្រងប្រទេសនេះ អរភិពៈកណ្ដាលខេសិហាកន្លងទៅថ្លៃនៅក្នុងសន្និសិទសារពរមៀននៅទីក្រុងកាប៊ុលកាលពីថ្ងៃអង្គារអ្នកនាមពាកតាលីបង់លោកសាប៊ីហូឡាស្មូចាហិតបាននិយាយថារដ្ឋាភិបាលថ្មីនឹងត្រូវដឹកនាំដោយលោកមូហាម៉ាត់ហាសានអាខាន់សាដាដែលនឹងក្លាយជានាយករដ្ឋមន្ត្រីបានថាពេលនេះលោកមូឡោះប៉ារ៉ាដាដែលជាសហស្ថាបនិកក្រុមតាលីបង់ ទាំងជាប្រធានផ្នែកនយោបាយរបស់ក្រមនេះតែងតាំងជាអបនយោបាយរដ្ឋមន្ត្រីបន្តមកទៀតលោកសេរ៉ាជូដិនហាកានីជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកមូហាម៉ាត់យ៉ាខូបជារដ្ឋមន្ត្រីការពាជិទៀតលោកអាមៀនខាន់មូតាកីជារដ្ឋមន្ត្រីក្រសួងការបរទេសលោកអាប់ឌុលហាគីមជារដ្ឋមន្ត្រីក្រសួងយន្តធ្ងន់និងលោកខៃរ៉ូឡាស់ខៃអេក្វាជារដ្ឋមន្ត្រីក្រសួងពលរដ្ឋមាននិងវប្បធម៌